បាទជម្រាបសួរពុកម៉ែបងប្អូនទាំងគ្នាសូមស្វាគមន៍មកកាន់ Channel YouTube បាទតម្រុយឆ្នោតយួនបាទសំណាង1000ដងរបស់ admin ហើយពុកម៉ែបងប្អូនបានអូឃើញវីដេអូនេះហើយជួយ like ជួយ share ក៏ដូចជា Subscribe ម្នាក់មួយម្នាក់មួយបាទអរមុន Channel តម្រុយសម្រាប់ថ្ងៃថ្មីយើងមកទៀងផ្ទាត់ថ្ងៃទី3សាមិញអថ្ងៃទី2បាទថ្ងៃទី2ជាស្រ័យដាក់ដាក់ថ្ងៃខុសថ្ងៃទី2បាទថ្ងៃទី2សាមិញពុកម៉ែបងប្អូន OK តើអត់មានលុបកែថ្ងៃសិនតោះមិញសេខុសបាទថ្ងៃទី2ខែ7ឆ្នាំ2026សាមិញបាទអត់មានឲ្យអោខ្ទង់អត់មានឲ្យអោពីខ្ទង់បាទអត់មានឲ្យអោចិត្តអោឲ្យអោ6អោ9បាទនិយាយចេះខុសហើយត្រីអត់មានត្រី65 78 98បាទយើងគឺលទ្ធផលយើងចេញមកគឺយើងចូលចំបាទចូលចំអោយើងចូលត្រឡប់បាទចូលត្រឡប់ហើយចូលចំ65ប៉ុស្ប៉ហោបាទចូលស្អាតមែនតើចូលចំ65ក្តារប៉ហោនិងចូល78ត្រឡប់84នៅប៉ុស្ដេទៀតហេងហេងពុកម៉ែបងប្អូនអរគ្នាសាមិញគឺត្រូវសាហាវបាទអូ6ក៏ចូលអូ9ក៏ចូលបាទត្រេងត្រឡប់ត្រង់ភ្លឹងអូចូលសាហាវបាទ75អូ65ក៏ចូល78គុណក៏ចូលអូ9ក៏ចូលបាទឲ្យ93មកលេខគូវា98ទៀតហេងហេងពុកម៉ែបងប្អូនអរគ្នាបាទគឺចូលស្អាតមែនតើបានសាមិញវេលាម៉ោង4កន្លះបាទម៉ោង6ក៏យើងចូលស្អាតដែរបងប្អូនអរគ្នាបាទតោះបងប្អូនយកម៉ោង6កន្លះទៅលេងគឺយើងចូលស្អាតសាហាវដូចគ្នាបាទគឺយើងបានចូលចំឲ្យ78បាទចូលចំអុកខ្ទង់ចិត្តបាទនៅប៉ុស្តិ៍ A បាទហើយចូល78ក្តារប៉ុស្តិ៍ A ត្រង់ភ្លឹងតែម្ដងពុកម៉ែបងប្អូនអរគ្នាហេងហេងបាទត្រូវចំចំតែម្ដងពុកម៉ែបងប្អូនអរគ្នានិយាយរួមគឺឲ្យតម្រុយពុកម៉ែបងប្អូនយកទៅកំសាន្តលេង free free ទេពុកម៉ែបងប្អូនអរគ្នាគ្រាន់តែសូមឲ្យពុកម៉ែបងប្អូនអរគ្នានឹងជួយចុច like ក៏ដូចជា Subscribe អ្នកមួយបាទគឺត្រូវសាហាវតែម្ដងបាទជប់ចូល78បាទថ្ងៃត្រូវ78គុណ65អូត្រូវត្រូវនេះមេតែម្ដងបាទគឺត្រូវកើបមេតែម្ដងបាទតោះឥឡូវយើងទៅមើលតម្រុយទី3វិញហើយពុកម៉ែបងប្អូនបានអូឃើញវីដេអូនេះបាទជួយចុច like ក៏ដូចជា Subscribe ម្នាក់មួយម្នាក់មួយបាទដើម្បីទទួលបាននៅតម្រុយល្អល្អពិសេសប្រចាំថ្ងៃពីខាង Channel admin ហ្នឹងបងប្អូន OK តោះ admin សុំលុបនៅតម្រុយចាស់ចោលសិនបងប្អូនគ្នាតោះអូខ្ទង់ថ្ងៃនេះ admin អូពីរខ្ទង់បាទអូចិត្តអូ8បាទបងប្អូនអាចយកលេខមកតោះហើយសម្រាប់ក្របត្រីបាទក្របត្រីយើងមាន3ក្របដូចទៅសັບដងបងប្អូនគ្នាតោះក្របត្រីយើងមានត្រី76បាទ88 99បាទ3គ្រាប់ហ្នឹងបាទសម្រាប់គ្រាប់ត្រេងបងប្អូនអាចយកទៅត្រីលេងកំសាន្តផ្សងសំណាងបានហើយគ្រាប់ធំវិញបាទគ្រាប់ធំយើងមានមួយគ្រាប់ហើយយើងមាន7 89គុណបាទតោះហើយជូនបងប្អូនហេងហេងដល់គ្នាសូមកុំភ្លេចជួយចុចពាក្យថាជីវក៏ដូចជា Subscribe បើកសញ្ញាក្តឹងដើម្បីយកលាបវិជ័យត្រូវត្រូវចំចំដល់គ្នាណាបាទអរគុណច្រើនបាទជ្រាបលា bye bye ហេងហេង។